ថ្នាក់ដឹកនាំក្រុមហ៊ុនធំៗរបស់បារាំងដែលមានជំនួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្នុងថ្ងៃច័ន្ទទី15មករារួមមានប្រធានក្រុមហ៊ុន Wangsa Airport ប្រធានក្រុមហ៊ុន Total Energies ប្រធានក្រុមហ៊ុន Blue Cycle នាយកប្រតិបត្តិក្រុមហ៊ុន Puy Duifou Asia អនុប្រធានធានគពស់ក្រុមហ៊ុន Alstom នាយកប្រតិបត្តិក្រុមហ៊ុន Hussel International Group នាយកប្រតិបត្តិ Sofitel M Gallery និង Mlem តំណាងឲ្យ Accor Group លោកស្រី Lewis Moussikivabo អគ្គលេខាធិការអង្គការអន្តរជាតិ Francophonie លោក Jean-François Rudebezieur ប្រធានសម្ព័ន្ធនយោជគ្វ Francophone APS ជាដើមនៅក្នុងជំនုပ်ជាមួយក្រុមហ៊ុនធំធំរបស់បរិង្គលោកហ៊ុនម៉ាណែតតែងលើកឡើងពីសក្តានុពលសេដ្ឋកិច្ចនិងបរិយាកាសវិនិយោគនៅកម្ពុជាចងអល់បង្ហាញពីច្បាប់វិនិយោគប្រកបដោយភាពអនុគ្រោះនិងលើកទឹកចិត្តដល់សក្តានុពលវិនិយោគអនុវត្តនៅអភិក្រមដែលមានលក្ខណៈប្រកបនីយមក្នុងការគ្រប់គ្រងដល់ការវិនិយោគលក្ខនឹងលក្ខជាការឆ្លើយតបវិញដំណាងក្រុមហ៊ុនបរិង្គនានាបានសំដែងនឹងការចាប់អារម្មណ៍ ក្នុងការវិនិច្ឆ័យលើវិស័យផ្សេងៗនៅក្នុងប្រទេសកម្ពុជាដូចជាផ្នែកធម្មពលអកិសនីការអភិវឌ្ឍទីក្រុងការដឹកជញ្ជូនទេសចរនិងប្រលានយន្តហោះជាដើម។ឡាយនៅក្នុងជំនួបរវាងលោកស្រីល្វីសមូស៊ីគីវាបូអគ្គលេខាធិការអង្គការអន្តរជាតិហ្វ្រង់កូហ្វូនីនិងប្រមុខរដ្ឋាភិបាលកម្ពុជា លោកស្រី Musuki Babo បានបង្ហាញការគ្រប់គ្រងបេកតិធមរបស់កម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុល Francophonie នឹងឆ្នាំ2026និងបានស្នើដល់កម្ពុជាឲ្យបន្តចូលរួមចែករំលែកបទពិសោធន៍របស់កម្ពុជាក្នុងការថែរក្សាស្ថិរភាពសន្តិភាពដល់បੰดาប្រទេសនីយភាសាបារាំងនៅក្នុងទ្វីបអាហ្វ្រិកនិងបੰดาទ្វីបដទៃទៀតក៏ដូចជាប្រទេសដែលមិនប្រើប្រាស់ភាសាបារាំងលោកបណ្ឌិតគឹមភឿននាយកមជ្ឈមណ្ឌលតំណងអន អន្តរជាតិនៃរដ្ឋមន្ត្រីសភាកម្ពុជាមើលឃើញថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងក្រុមហ៊ុនបារាំងធំធំពេលនេះនឹងមានលទ្ធផលជាវិជ្ជមាននយោបាយវិទ្យាស្ថានតំណតំណងអន្តរជាតិនៃរដ្ឋមន្ត្រីសភាកម្ពុជារូបនេះសង្ឃឹមថាក្រុមហ៊ុនបារាំងកាន់តែច្រើននឹងមានវត្តមាននៅកម្ពុជាហើយការផ្លាស់ប្តូរពីនយោបាយកម្មរវាងបារាំងនិងកម្ពុជាកាន់តែមានទំហំធំឡើងទាំងនៅក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជាពហុភាគីគឺរវាងកម្ពុជានិងសហភាពអឺរ៉ុប សុមរំលឹកថាបារាំងជាប្រទេសទី1ក្នុងចំណោមអឺរ៉ុបដែលបានវិនិយោគច្រើនជាងគេនៅកម្ពុជាដោយមានក្រុមហ៊ុនបារាំងប្រមាណជា500កំពុងធ្វើអាជីវកម្មជាប្រភេទអាជីវកម្មខ្នាតតូចមធ្យមនិងខ្នាតធំវិស័យដែលមានសក្តានុពលសម្រាប់ធុរកិច្ចបារាំងនៅកម្ពុជារួមមានវិស័យកាត់ដេរសម្ភារបំភែកផលិតស្បែកជើងទេសចរនិងសេវាកម្មកសិកម្មនិងវិស័យធមពុលបៃតងជាដើម